ស្ដីពីនឹងមានបទចម្រៀង cover បទជាម្ចាស់ចម្រៀងដើមរបស់ហើយដល់យើងអេវ៉ាន់នេះបទចម្រៀងនិយាយជាងថាស្អប់ស្នាដំបូងអញ្ចឹងតាក់ស្អប់គ្នាហ្មងអញ្ចឹងបើស្អប់ជាងពួកយើងយល់ដែរហ្នឹងអញ្ចឹង